ស្វាគមន៍ដល់គ្នាជួបគ្នាសាជាថ្មីទៀតហើយក្នុង channel Knowledge Education Cambodia អញ្ចឹងថ្ងៃនេះយើងនឹងបន្តមេរៀន VBA Excel យើងបន្តចំណុចដែលខ្ញុំនឹងធ្វើការបង្ហាញឬក៏ចែករំលែកដល់គ្នានោះគឺការប្រើប្រាស់ Function if អញ្ចឹងតើគេប្រើប្រាស់យ៉ាងម៉េចទៅសេយ៉ាងម៉េចនៅក្នុង VBA Excel ហ្នឹងណាទីយើងនឹងជួបគ្នានៅក្នុងម៉ាស៊ីនតែម្ដងក៏ប៉ុន្តែមុនទៅដល់ម៉ាស៊ីនកុំព្យូទ័រខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាថ្មីដែលមិនទាន់បានធ្វើការ Subscribe នៅ Channel របស់ខ្ញុំទេអូខេកុំភ្លេចជួយ Subscribe នៅ Channel របស់ខ្ញុំបានឈ្មោះថា Knowledge Education Cambodia ឬក៏អ្នកគ្នាអាចចូលទៅក្នុងគេហទំព័រមួយឬក៏ website មួយដែលមានឈ្មោះថា rienit.com អូខេតោះឥឡូវកុំឲ្យខាតពេលយូរយើងទៅមើលថាការប្រើប្រាស់ if function if នៅក្នុងការទៅសេនៅក្នុង VBA Excel តើគេទៅសេយ៉ាងម៉េចទៅកាន់ម៉ាស៊ីនកុំព្យូទ័រដល់គ្នាឥឡូវយើងបានមកកាន់ម៉ាស៊ីនហើយអញ្ចឹងថ្ងៃនេះយើងនឹងបន្តមេរៀន VBA Excel យើងបន្តចំណុចដែលខ្ញុំនឹងធ្វើការបង្ហាញដូចនៅក្បាលវីដេអូអញ្ចឹងគឺជាខ្ញុំនឹងធ្វើការបង្ហាញតាក់ទងទៅនឹងការប្រើប្រាស់ if ណាអញ្ចឹងមុននឹងចាប់ដើមនឹងការប្រើប្រាស់បង្ហាញតាក់ទងការប្រើប្រាស់ if នៅក្នុង VBA Excel ខ្ញុំសង្ឃឹមថាអ្នកនរដែលមិនទាន់បានធ្វើការ Subscribe នៅ Channel ហ្នឹងទេអូខេកុំភ្លេចជួយ Subscribeដល់នៃការតាមដានវីដេអូខ្ញុំបន្តទៀតឬបើសិនអ្នកគ្នាចង់បាននៅ support ឲ្យចង់ការបញ្យល់បន្ថែមអ្នកគ្នាអាចចូលទៅក្នុងគេហទំព័រមួយនេះទៅជា website មួយជួយអ្នកគ្នាតាក់ទងទៅនឹងការរៀន IT តាក់ទងទៅនឹងការសរសេរ program និងកម្មវិធី computer ជាច្រើនទៀតនៅក្នុង website មួយនេះអូខេហើយមួយទៀតគឺអ្នកគ្នាអាចចូលទៅក្នុង website មួយនេះក៏បានដែរ website នេះគឺយើងបាទជា website មួយដែលទៅនឹងការកំសាន្តសម្ពោធព័ត៌មានសម្ពោធបាយតទៅការកំសាន្តផ្សេងច្រើនចំណុចនេះអាចចូលទៅក្នុង control នៅគេហទំព័រនេះអូខេតោះឥឡូវយើងកុំឲ្យខាតពេលយូរចឹងខ្ញុំសូមធ្វើការបើក Excel មួយមកហើយមេរៀននេះប្រហែលជាខ្ញុំអាចនិយាយតាក់ទងទៅនឹងពី3ចំណុចដែរពី3សប្តាហ៍សំទោសនឹងធ្វើការបង្ហាញណានៅអ្វីដែលខ្ញុំទិញនេះអូខេតោះមានចេះមួយចុះសម្រាប់ធ្វើការបង្ហាញទី1ខ្ញុំមានមកមួយចឹងទៅអូខេហើយខ្ញុំដាក់ថា result អញ្ចឹងមានន័យថានៅពេលដែលខ្ញុំវាយបន្ទុកធំជាងឬ50ធំជាង50គឺលទ្ធផលរបស់វានឹងចេញពីថាអញ្ចឹងទៅអញ្ចឹងតើគេសរសេរយ៉ាងម៉េចណាធម្មតាទៅប្រហែលជាអ្នកដឹងតែអ្នកដែលគាត់ទើបចាប់ដើមក្នុងការសរសេរតាក់ទងទៅនឹង VB ឬក៏តាក់ទងនឹងការប្រើប្រាស់ប្រព័ន្ធមុននេះឬក៏ function នេះគាត់ខ្លះក៏គាត់មិនដឹងដែរអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញតាក់ទងនឹងបញ្ហាបន្តិចសិនណាអញ្ចឹងខ្ញុំចូលទៅក្នុងនេះតែម្ដងហើយខ្ញុំយកSupport បាទហើយខ្ញុំនឹងសរសេរទៅហើយអញ្ចឹងខ្ញុំសូមធ្វើការបង្កើតនៅមួយដាក់ថា is តែខ្ញុំចុះណារូបមន្ត if នេះខ្ញុំនឹងធ្វើការនិយាយធ្វើការបញ្យល់ចំណែកទៅ3ទៅ4សប្តាហ៍ដែរសម្រាប់អ្នកគ្នាយល់ពីព្រោះជាមិនត្រូវនិយាយច្រើនតាក់ទងនឹងការប្រើប្រាស់រូបមន្តនេះអូខេតោះឥឡូវយើងចាប់ដើមមានន័យថាយើងកន្លែងនេះយើងចាប់ដើមសរសេរលក្ខខណ្ឌ if អញ្ចឹងយើងអ្នកគ្នាត្រូវដឹងថាif ប្រើប្រាស់សម្រាប់ដាក់លក្ខខណ្ឌបើសិនជាលក្ខខណ្ឌនោះពិតវានឹងធ្វើការអនុវត្តលក្ខខណ្ឌពិតអ្វីដែលយើងចង់ឲ្យវាធ្វើការបង្ហាញហើយបើសិនជាលក្ខខណ្ឌនោះមិនពិតតើចង់ឲ្យវាធ្វើអ្វីអញ្ចឹងខ្ញុំសូមធ្វើការនិយាយតាក់ទងទៅនឹងការប្រើប្រាស់លក្ខខណ្ឌពិតសិនតើគេសរសេរយ៉ាងម៉េចនៅពេលដែលលក្ខខណ្ឌនោះពិតវាបង្ហាញអ្វីចឹងមកអញ្ចឹងខ្ញុំសរសេរពាក្យថា rank បាទ rank គឺបានន័យថាកំណត់ទីតាំងដែលយើងចង់ធ្វើការបង្ហាញហើយខ្ញុំដាក់ទីតាំង path របស់វាអញ្ចឹងយើងមើលកន្លែងបន្ទុកនេះជា column C អញ្ចឹងខ្ញុំដាក់ C មកហើយ row ទីប្រមាណ row ទី5គេបានន័យថាប្រសិនជាកន្លែងទីតាំង row ទី5column C row ទី5នោះដល់ value បាទអូខេធំជាងឬស្មើ50អូខេក្នុងគោលបំណងហ្នឹង then អូខេនៅពេលដែលយើងចប់លក្ខខណ្ឌយើងត្រូវប្រើប្រាស់ then ដើម្បីឲ្យវាបញ្ចប់លក្ខខណ្ឌនោះត្រូវបានធ្វើការបញ្ចប់អញ្ចឹងបើសិនជាលក្ខខណ្ឌនោះពិតនេះ value is true ណាបើសិនជាលក្ខខណ្ឌនោះពិតតើឲ្យវាអនុវត្តយ៉ាងណាអញ្ចឹងខ្ញុំប្រើប្រាស់ក៏ដែរពីព្រោះខ្ញុំចង់ឲ្យវាបង្
hai bịa thả phá là không column đi rồi thì pram chẳng nhưng ta sẽ bịa thả column đi rồi thì pram và bật value ok việc trên bịa thả phá chẳng hạn chứ nó miên lẽ khăn bắt to tiền á nơi sập đặt ra thêm nó phải cặp hai bắt to tiền là nít thêm còn là hai cái tâm sấn ok cho bạn bắt chop lẽ khăn tầm đó chứ là bây bắt chop lẽ khăn bắt chop if nó dương thử như ta n e nè nít n e cứ bây tha chop lẽ khăn đó hai bớt sân chỉ lẽ khăn nó bớt viên nó phải cả áp nó vót bịa thả phá này nó bê đa bẩn tụ nơi thà nó bê đa bẩn tụ là không làm gì pram đi thông chương thông chương mà sắp làm đi cứ viên nâng lộ trình biệt thả phạt ok tỏ là dương bạn ta stop muối hay là phương cả step một lẹ là tạo nhỏ niềm mới trước những phương cả ràn máu hoặc khiêm chuyện lựa F bảy là bởi phương cả F bảy lựa keyboard nữa còn dưới thì ai phương cả chơi viên máu ok trước viên là phương cả bị nật lên lẹ khăn có bánh tá dương từ lấy mà mơ việc thảm mạng một dương lần từ dương ở thon ban phải tụ trình chứng cứ vía ót miên ở với bên này than lẹ khăn lúc vía ót bật np đây lẹ khăn lúc ót bật cứ viên lòng phơi ca ót xô nơi việc thảm hạng nó không cần làm define như thế chứng nhận chuyện step đó việc chạy mới và tập dương ót đến cứ viên làm lỗ tạm đầu cái đấy nhưng xung phơi ca tẹo được niềm đồng tiến ok niềm chậm làm té viên chạy đã sinh không thiệt mà đồng tiền này liên với em chơi và NPនេះគឺវាចាប់ដើមធ្វើការពិនិត្យលក្ខខណ្ឌនៅពេលដែលលក្ខខណ្ឌយើងមិនថាវាពិនិត្យមើលទីតាំង column C file ហ្នឹងពី C file ខ្ញុំចូលបញ្ជាក់នេះ column នេះអញ្ចឹងវានឹងធំជាង5អត់ធំជាងឬស្មើ50អត់មានបន្ទុកសោះតែម្ដងអញ្ចឹងវាអត់នឹងរត់ step នេះទេវានឹងរត់បញ្ចប់នៅត្រង់ end នេះតែម្ដងណាអូខេឥឡូវខ្ញុំចុច F8 បន្តអូខេវានឹងរត់ចាក់ចេញពី S ហើយវានឹងចាក់ចេញពី function ទាំងអស់គេជំនាញទៀតវានឹងលើកចេញតាមដងអូនៅពេលដែលយើងបញ្ចូលឥឡូវខ្ញុំសូមធ្វើការបញ្ចូលនៅបន្ទុក50បន្ទុកនេះឡើងមកហើយខ្ញុំតែឲ្យអ្នកគ្នាមើលសារថ្មីអូខេខ្ញុំចុច run ម្ដងទៀតអូខេឥឡូវខ្ញុំបញ្ចូលសិនអូខេអត់ដល់ដាច់អូខេតោះឥឡូវយើងធ្វើការ run ម្ដងទៀតខ្ញុំចុច F8 បន្តលើ keyboard អញ្ចឹងវានឹងចាប់ដើមមើលលក្ខខណ្ឌនោះនៅពេលដែលធ្វើឃើញថាលក្ខខណ្ឌនោះ true ឬក៏មិន trueគេវាពិនិត្យមើលថាអូលក្ខខណ្ឌ true អញ្ចឹងវានឹងអនុវត្ត step បន្តរបស់យើងណាវានឹងលោតបោះតម្លៃនៅទីតាំងមួយដែលមានឈ្មោះថា column D row ទី5ឲ្យចេញពាក្យថា path តែម្ដងអូខេអញ្ចឹងនេះវាលោតចេញពាក្យថា path នៅកន្លែងនេះតែម្ដងហើយវានឹងធ្វើការបញ្ចប់ហើយវានឹងអនុវត្តបន្តអញ្ចឹងបើសិនជាយើងមានលក្ខខណ្ឌបន្តទៀតវានឹងធ្វើការអនុវត្តនឹងរហូតទៅតាម condition ឬក៏តាមលក្ខខណ្ឌដែលយើងមានបន្តទៀតអូខេអញ្ចឹងមេរៀននឹងក្នុងសប្តាហ៍នេះខ្ញុំសូមតែនិយាយទៅប៉ុណ្្នឹងសិនចាស់សម្រាប់អ្នកទាំងគ្នាហើយសង្ឃឹមថាអ្នកគ្នានឹងធ្វើការអនុវត្តទៅមើលលំហាត់ហ្នឹងតែទាំងអស់គ្នាទៅតើវាយ៉ាងម៉េចឬក៏គ្នាមើលបន្ថែមបើសិនជាអាចមើលបន្ថែមមុនពេលដែលខ្ញុំចេញវីដេអូនៅសប្តាហ៍ក្រោយនេះទៀតកាន់តែល្អប្រសើរពីព្រោះវាជួយនេះកាន់តែជួលច្បាស់តាក់ទងនឹងការប្រើប្រាស់ function នេះឬក៏ formula នេះអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំហើយសម្រាប់អ្នកដែលមិនទាន់បានធ្វើការ subscribe នៅ channel របស់ខ្ញុំទេអូខេកុំភ្លេចជួយ subscribe នៅ channel របស់ខ្ញុំម្នាក់មួយផងអរគុណច្រើនជំរាបលា